Sống cùng dốc lôi rồi bọn nè tới chùm nai lơ rương chẳng pram ni ỏi xò mà tôi bây giờ dương rốc lôi ban tràn và pan na cả đào dương và hai giờ ban đọt mơn $1 mà pay mơn $1 và hai giờ ban cả la liền $1 tại bà sen chỉ dương rốc ban và pan na chai và pan nắng nô miên này thay dương miên tụm lóp chai lôi bài nè cỏ hỏi cả na dương miên tụm lóp chai lôi bài nè cỏ hỏi nô dương đừng nơi tại cỏ môi chịu vật hơi khai nick trong đang bằng hai nè ông pi rương pram giang đây dương mình cua dốc lôi từ chai lơ về đi tao chăm tha về mình men thà tao dương rốc lôi ban tràn pan na tê té tao dương đừng xoan lôi và pan na rương tí mua đại dương mình cua dốc lôi từ chai đó cứ dốc lôi từ lên là bánh rư dốc về từ tinh sạch lạc nào nè đăng tê thà tao casino đôi nơi Vegas ấy kê rốc lôi tam nàពួកគេមានសថាគារប៉និតណាតាគេរកលុយតាមណាគឺរកលុយពីអ្នកលេងលបាយដោយអ្នកនឹងហើយលេងលបាយគឺសម្រាប់តែអ្នកបរាជ័យប៉ុណ្ណោះអ្នកដែលទិញសន្លឹកឆ្នោតគឺច្រើនតែជឿថាពួកគេត្រូវការសំណាងដើម្បីខ្លាចជាអ្នកមានខ្លាចជាមនុស្សស្ដុកស្ដំគិតអញ្ចឹងអត់ត្រូវទេតើអ្នកដឹងថាមានឱកាសប្រមាណក្នុងការឈ្នះឆ្នោតនៅក្នុងរដ្ឋមួយអត់ច្រើនបំផុតនឹងគឺ1លើ18លានហើយនៅរដ្ឋខ្លះទៀតគឺ1លើ120លានឯណោះនឹងហើយគឺជាឱកាសក្នុងការឈ្នះអ្នកឯងប្រាប់ខ្ញុំមើលថាតើយើងនឹងឈ្នះដោយរបៀបណាទៅតែសំខាន់បំផុតគឺថានៅពេលដែលយើងលេងលបាយឬនៅពេលដែលយើងទិញសន្លឹកឆ្នោតតែយើងកំពុងប្រាប់ខ្លួនឯងថាម៉េចយើងប្រាប់ខ្លួនឯងថាដើម្បីធ្វើឲ្យយើងមានឬដើម្បីជោគជ័យនឹងគឺត្រូវពឹងទៅលើសំណាងដែលនេះវាគឺជារឿងមិនពិតតតែសោះដូចនេះសូមកុំយកលុយទៅលេងលបាយហើយកុំយកលុយរបស់អ្នកទៅទិញសន្លឹកឆ្នោតឲ្យសោះ Hey, what you guys doing? Stop it. Give me that. Give me all that money. Give me that money. Gotta learn your lesson. Now get back to work. ទី2គឺកុំយកលុយរបស់អ្នកទៅទិញរបស់ដែលអ្នកមិនស្រឡាញ់សូមកុំយល់ច្រឡំឲ្យសោះខ្ញុំក៏ចូលចិត្តរបស់ល្អៗដែរតែខ្ញុំទិញវាព្រោះតែខ្ញុំស្រឡាញ់វាខ្ញុំរីករាយក្នុងការមានវាទាំងអស់ហ្នឹងហើយខ្ញុំទទួលបានភាពរីករាយពីវាប៉ុន្តែមនុស្សភាគច្រើននឹងយកលុយដែលខ្លួនមិនមានទៅចំណាយទិញរបស់ដែលខ្លួនមិនមានលទ្ធភាពទិញដើម្បីតែបង្អួតក្រុមមនុស្សដែលខ្លួនមិនចូលចិត្តហេតុអីព្រោះពួកគេគិតថាខ្លួនគ្មានតម្លៃពួកគេត្រូវការអ្នកដតីទទួលស្គាល់ពួកគេត្រូវការអ្នកដតីយល់ស្របដោយសុខចិត្តទិញរបស់ដែលខ្លួនមិនស្រឡាញ់ទៅទិញរបស់ដែលខ្លួនស្រឡាញ់កុំទៅធ្វើដើម្បីអ្នកដតីលោកចេះសិតធ្លាប់និយាយថាបើអ្នកឯងមិនមានលុយទិញវាឲ្យបាន2ដងនោះទេអ្នកគ្មានលទ្ធភាពទិញវានោះទេ I look good, man. I look good. I may be broke, but I look good. You know what's not cool? Being broke. You know what's cool? រឿងទី3ដែលអ្នកមិនគួរចំណាយលុយទៅលើរបស់ដែលបំផ្លាញខួរក្បាលនិងសុខភាពរបស់អ្នកខ្ញុំចង់សម្ដៅទៅលើបារីគ្រឿងស្រវឹងនិងថ្នាំញៀនជាដើមកុំផឹកកុំប្រើថ្នាំកុំជក់ដោយសារតែសម្ពាធពីសង្គមឬដោយសារតែមើលទៅលុយឬដោយសារតែមិត្តរបស់អ្នកគេធ្វើឬដោយសារតែគេគិតថាអ្នកគួរធ្វើវាកុំធ្វើឲ្យសោះអ្នកត្រូវរក្សាខួរក្បាលល្អបើអ្នកចង់ជោគជ័យក្នុងជីវិតអ្នកមិនត្រូវផឹកស៊ីដើម្បីសប្បាយនោះទេអ្នកអាចសប្បាយដោយមិនផឹកស៊ីត្រូវរំភើបជាមួយជីវិតកុំរំភើបជាមួយគ្រឿងញៀនកុំរំភើបជាមួយនឹងគ្រឿងស្រវឹងឲ្យសោះ Read my book. Give me those. Alright, but like all you just gotta do, you gotta follow the Elliott wave, man. Elliott wave, like you gotta follow the Bollinger Bands and then the moving average. We do wave 1 and 2 and 3. Just put in 5K. We hold and we moon in 2 days, and we're gonna double your money, man. Got it? Got it. Alright, let's do this. Alright, just put it right there. រឿងទី4ដែលអ្នកមិនត្រូវយកលុយទៅចាយហ្នឹងគឺយកវាទៅវិនិយោគលើអ្វីដែលអ្នកមិនយល់សូមកុំវិនិយោគដោយសារតែមិត្តរបស់អ្នកប្រាប់អ្នកថាអីចឹងអ្នកលក់ខ្លះឈ្មួញកណ្ដាលខ្លះប្រាប់អ្នកឲ្យវិនិយោគខណៈដែលពួកគេហ្នឹងដាច់យ៉ៃជាងអ្នកទៅទៀតកុំវិនិយោគដោយសារតែអ្នកឃើញគេចំណេញលុយអ្នកកំពុងតែដឹកមុខដោយភាពលោភលន់ហើយវិនិយោគតែទៅលើអ្វីដែលអ្នកយល់បានហើយធ្វើអ្វីដែលអ្នកដឹងត្រូវសិក្សាត្រូវសង្កេតមុនពេលដែលអ្នកដាក់លុយវិនិយោគ What happened to all my money, man? Oh my god. រឿងទី5ដែលអ្នកមិនត្រូវយកលុយទៅប្រើហ្នឹងគឺយកលុយទៅឲ្យមិត្តភក្តិខ្ចីខ្ញុំធ្លាប់ជួបប្រទេសច្រើនដងហើយអ្នកមានបញ្ហាលុយគឺមានដើមចមរបស់វាមិនមែនលើកទី1ដែលពួកគេមានបញ្ហាលុយទេគឺពួកគេតែងតែមានបញ្ហាលុយជាដរាបនេះដោយសារតែទម្លាប់របស់ពួកគេឬដោយសារតែការសម្រេចចិត្តខុសណាមួយវាមានករណីដោយឡែកដែរក្នុងករណីមានការបន្ទន់ខ្លាំងហើយត្រូវការអ្នកជួយសូមកុំរំពឹងថាបានលុយនោះមកវិញឲ្យសោះបញ្ហាគឺថានៅពេលដែលយើងឲ្យលុយមិត្តភក្តិខ្ចីខ្ញុំធ្លាប់ជួបហើយនៅពេលដែលយើងឲ្យលុយមិត្តភក្តិខ្ចីហើយពួកគេមិនអាចរកលុយសងវិញបានវាចាប់ផ្ដើមមានភាពអាម៉ាស់ហើយកាលណាភាពអាម៉ាស់កើតឡើងលុយយើងក៏បាត់ហើយមិត្តភាពរបស់យើងក៏បង់
មធ្យោបាយល្អបំផុតបើមិត្តអ្នកត្រូវការជំនួយត្រូវជួយពួកគេដោះស្រាយបញ្ហាបើគេមានបញ្ហាញៀនថ្នាំញៀនលបែងត្រូវជួយដោះស្រាយប្រភពដើមនៃបញ្ហាបើមិត្តអ្នកមានបញ្ហាហើយអ្នកមានលទ្ធភាពអាចជួយបានយើងមានលុយអញ្ចឹងអាចឲ្យលុយទៅពួកគេទៅហើយកុំរំពឹងថាបានវាមកវិញឲ្យសោះរឿងល្អបំផុតដែលអ្នកគួរប្រើលុយគឺយកវាមកវិនិយោគលើខ្លួនអ្នកគ្មាននរណាអាចឆក់យកពីអ្នកបានទេវិនិយោគលើសមត្ថភាពរបស់អ្នកលើកកម្ពស់សមត្ថភាពរបស់អ្នករៀនជំនាញថ្មីប្រើលុយបែបហ្នឹងបានវាត្រូវ